បានបើកបោកម៉ូតូមួយគ្រឿងផ្សេងទៀតយ៉ាងពេញទំហឹងជាហេតុបណ្ដាលឲ្យភាគីខាងម៉ូតូដែលមានគ្នាចំនួន២នាក់នោះរងរបួសធ្ងន់នឹងស្រាលប្រពភព័ត៌មានបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញបរិមាណអ្នកបានបើកម៉ូតូម៉ាក់ណៃហតពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ១